ទន្ទឹមជាមួយគ្នានេះដែរថ្ងៃទី3កក្កដាឆ្នាំ2024នេះគឺជាខួប73ឆ្នាំនៃការចូលជាសមាជិករបស់អង្គការ UNESCO ដែលជាផ្នែកមួយរបស់អង្គការសហប្រជាជាតិថ្ងៃទី3កក្កដា1951 3កក្កដា2024តាមរយៈបណ្ដាញសង្គម Telegram ក្នុង Facebook ផ្ទាល់របស់សម្ដេចនាយកបានមានប្រសាសន៍អបអរសាទរខួប73ឆ្នាំដែលកម្ពុជាចូលជាសមាជិករបស់អង្គការ UNESCO 3កក្កដា1951 3កក្កដា2024សម្ដេចនាយកបានមានប្រសាសន៍ថាអង្គការ UNESCO ជាផ្នែកមួយរបស់អង្គការសហប្រជាជាតិធ្វើការងារផ្ដោតសំខាន់ទៅលើការងារអប់រំវិជ្ជាសាស្ត្រអង្គការនេះបានបង្កើតឡើងនៅថ្ងៃទី16វិច្ឆិកា1945ដែលមានបេសកកម្មពិសេសក្នុងការរក្សានូវសន្តិភាពសន្តិសុខនៅក្នុងពិភពលោកដោយលើកកម្ពស់កិច្ចសហប្រតិបត្តិការក្នុងចំណោមប្រជាជាតិនានាតាមរយៈការអប់រំវិជ្ជាសាស្ត្រវប្បធម៌និងទំនាក់ទំនងសូមជម្រាបថាចាប់តាំងពីកម្ពុជាបានចូលជាសមាជិករបស់អង្គការ UNESCO កម្ពុជាបានចុះបញ្ជីនូវសម្បត្តិបេតិកភណ្ឌរូបីចំនួន4សម្បត្តិបេតិកភណ្ឌអរូបីចំនួន6និងបញ្ជីស្មារតីចងចាំពិភពលោកចំនួន3ដើម្បីថែរក្សានៅទម្រង់ដើមនៃវប្បធម៌ក៏ដូចជាមរតកឥតកាត់ថ្លៃដែលបានបន្សល់ទុកដោយដូនតាខ្មែរព្រមទាំងជាការចងចាំនៅប្រវត្តិសាស្ត្ររបស់កម្ពុជា។